ចាសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកសម្លក់ជាមួយនឹងកាពិចាដំបូងយើងដាំទឹកឲ្យពុះហើយខ្ញុំមកបុកខ្ទឹមសខ្ទឹមក្រហមជាមួយនឹងកាពិបងប្អូនចូលចិត្តហឹលអាចដាក់ម្ទេសបានដោយសារខ្ញុំមានកូនទូចចឹងខ្ញុំមិនដាក់ម្ទេសទេព្រោះឲ្យកូនខ្ញុំញ៉ាំអត់បានចាបុកខ្ទឹមសខ្ទឹមក្រហមជាមួយនឹងកាពិនឹងឲ្យរាងម៉ត់បន្តិចហើយក៏យើងចាប់ផ្ដើមដួសដាក់ចានចាយើងដួសដាក់ចានហើយទៅត្រឡប់ទៅមើលជាមួយនឹងទឹកយើងដែលដាំហ្នឹងវាពុះឬនៅចាសម្រាប់បងប្អូនចូលចិត្តហឹលដាក់ម្ទេសទៀតកាន់តែឆ្ងាញ់តែខ្ញុំមានកូនទូចចឹងខ្ញុំអត់អាចដាក់ម្ទេសបានទេដាក់ទៅគាត់ញ៉ាំមិនកើតចាបន្ទាប់ពីទឹកស្លយើងពុះហើយខ្ញុំដាក់ចូលជាមួយនឹងមានគល់តក្រីស្លឹកក្រូចហើយនឹងនេះបងខ្ជាយបងប្អូនចង់ភ្លេចដាក់ខ្ជាយចាពេលបងចូលហើយបន្ទាប់មកខ្ញុំដាក់ជាមួយនឹងកាពិដែលយើងបុកជាមួយខ្ទឹមសខ្ទឹមក្រហមចូលហ្នឹងដាក់ចូលដាក់ដាំមួយគ្នាឲ្យពុះទៅបន្ទាប់មកទៀតវាពុះសព្វហើយខ្ញុំក៏បានបន្ថែមជាមួយនឹងគ្រឿងទេសខ្ញុំដាក់ដំបូងខ្ញុំដាក់តានេះទេស្ករបន្តិចទៅប៊ីចេងបន្តិចទៅជាមួយនឹងម្សៅស៊ុបយើងអត់ទាន់បន្ថែមជាមួយអំបិលទេបងប្អូនខ្លាចប្រៃដោយសារយើងប្រើកាពិចាហ្នឹងហើយអញ្ចឹងបន្ទាប់ពីដាក់គ្រឿងហើយមានពពុះយើងដួសពពុះចេញអញ្ចឹងណាបងប្អូនដួសពពុះចេញដើម្បីកុំឲ្យវាល្អក់ទឹកអញ្ចឹងណាចាបន្ទាប់ពីដួសពពុះហើយខ្ញុំចាប់ផ្ដើមបង់ជាមួយនឹងបន្លែយើងបន្លែណាដែលអត់ងាយផុយយើងដាក់មុនខ្ញុំដាក់ជាមួយនឹងត្រាវហើយនឹងល្ពៅចាបងត្រាវនឹងល្ពៅមុនបន្ទាប់មកយើងរងាស់វាមកសន្ទុះឲ្យវារាងផុយរងាស់ត្រាវជាមួយនឹងល្ពៅហ្នឹងឲ្យរាងផុយបន្តិចរាងផុយហើយខ្ញុំក៏ចាប់ផ្ដើមបង់ជាមួយនឹងបន្លែបន្ទាប់គ្នាចាដាក់បន្ថែមមកទៀតមានដូចជានេះផ្សិតជាមួយនឹងស្នៀតពោតយើងបង់បន្តគ្នាអញ្ចឹងណាបងប្អូនចាដាក់បន្តគ្នាពេលដែលវារាងផុយទុនហើយទើបខ្ញុំភ្លក់រសជាតិមើលតើរសជាតិត្រូវចិត្តហើយនៅបើស្ទើរអីយើងថែមថយតាមចំណង់ចំណូលចិត្តរបស់បងប្អូនអញ្ចឹងណាបងប្អូនចាបន្ទាប់ពីរងាស់ផុយហើយផ្សិតអីជាមួយនឹងស្នៀតពោតផុយអស់ហើយខ្ញុំក៏ចាប់ផ្ដើមបង់ជាមួយនឹងផ្ទីយើងដាក់ផ្ទីចូលណាបងប្អូននេះបន្លែខៀវខ្ញុំប្រើជាមួយផ្ទីបងប្អូនចូលចិត្តស្អំអាចបន្ថែមជាមួយស្អំអីស្លឹកបាសអីទៀតក៏បានដែរនិយាយទៅបន្លែយើងដាក់តាមចំណង់ចំណូលចិត្តយើងចាខ្ញុំបន្ថែមជាមួយនឹងផ្ទីដាក់ផ្ទីចូលហើយឲ្យទុនបន្តិច